អស់ជាទីគោរពនិងសូមគោរពបងប្អូនសិស្សានុសិស្សជាទីស្រឡាញ់ក្នុងនាមខ្ញុំជានាយកសាលាខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃដើម្បីចូលរួមកម្មវិធីនេះយ៉ាងច្រើនកុះកករទាំងនេះបញ្ជាក់ឲ្យឃើញថាលោកពូអ្នកមីងបងប្រុសបងស្រីបងប្អូនសិស្សានុសិស្សនិងគណៈអធិបតីទាំងអស់បានចូលរួមលើកស្ទួយនិងឲ្យតម្លៃលើការសិក្សាឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់និងចូលរួមកាត់បន្ថយអនក្រភាពភាពមិនចេះអសរឲ្យមានកម្រិតទាបបំផុតហើយឈានទៅដល់ការអភិវឌ្ឍធនធានមនុស្សដែលនាំមកនៅការរីកចម្រើនជឿនលឿនសម្រាប់ប្រទេសកម្ពុជារបស់យើងផងដែរហើយលើពីនេះទៅទៀតសាលានឹងខិតខំប្រឹងប្រែងបង្កើនប្រសិទ្ធភាពនៃការអប់រំបងប្អូនឲ្យបានប្រសើរថែមទៀតដោយការស្វែងរកចំណេះដឹងនិងចំណេះធ្វើល្អល្អដើម្បីទេជូនដល់បងប្អូនសិស្សានុសិស្សឲ្យមានសុខភាពសិរីឲ្យមានគុណភាពដែលអាចជឿទុកចិត្តបានម្យ៉ាងវិញទៀតយើងខ្ញុំទាំងអស់គ្នាមិនត្រឹមតែផ្ដល់ចំណេះដឹងភាសាអង់គ្លេសប៉ុណ្ណោះទេយើងខ្ញុំនឹងបង្រៀនបងប្អូនឲ្យមានធៀបជាអ្នកដឹកនាំដែលជាតំពាំងស្នងរស្មីដើម្បីក្លាយជាអ្នកដឹកនាំល្អនៅក្នុងសង្គមនាថ្ងៃអនាគតបងប្អូនសិស្សានុសិស្សចង់ចាំថាបើបងប្អូនរៀនបងប្អូននឹងលំបាកតែមួយរយៈពេលខ្លីតែបើបងប្អូនមិនរៀនទេនោះបងប្អូននឹងលំបាកពេញមួយជីវិតដូច្នេះបងប្អូនត្រូវខិតខំសិក្សារៀនសូត្រទាំងអស់គ្នាដើម្បីទទួលបានជីវិតសមរម្យនិងល្អប្រសើរហើយត្រូវនិយាយថាទេចំពោះគ្រឿងញៀននឹងត្រូវមានស្មារតីចូលរួមប្រឆាំងដាច់ខាតរាល់ការជួញដូរគ្រឿងញៀនជាពិសេសចូលរួមគោរពច្បាប់ចរាចរណ៍និងថែរក្សាការពារបរិស្ថានវប្បធម៌ប្រពៃណីទំនៀមទម្លាប់ខ្មែរឲ្យស្ថិតស្ថេរគង់វង្សជាចុងក្រោយខ្ញុំសូមគោរពជូនពរដល់គណៈអធិបតីភ្ញៀវកិត្តិយសបងប្អូនសិស្សានុសិស្សឲ្យជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើងសូមអរគុណដើម្បីសម្ដែងនៅការ
អង្គើគុណធម៌សប្បុរសធម៌តពុពួររបស់លោកអង្គគណៈអធិបតីលោកអង្គលោកគ្រូអ្នកមីជាភ្ញៀវកិត្តិយសលោកគ្រូអ្នកគ្រូទាំងអស់ដែលមិនត្រឹមតែជំរុញឲ្យយើងខ្ញុំទាំងអស់គ្នាបានរៀនសូត្រពូកែដំណើរទេថែមទាំងបានចូលរួមអបអរថងក្នុងកម្មវិធីនេះទាំងសន្តិរៈសិក្សានិងថាវិការថែមទៀតដើម្បីជាសក្ខីភាពនៃការដឹកគុណនេះមានខ្ញុំតំណាងឲ្យសិស្សានុសិស្សទាំងអស់នៃសាលាអន្តរជាតិអាស៊ានសូមបញ្ញាជឿថាខិតខំរៀនសូត្រឲ្យបានពូកែដើម្បីក្លាយជាបុរសល្អដែលមានចំណេះដឹងគុណធម៌សីលធម៌យ៉ាងទូលំទូលាយជាបញ្ញវន្តយ៉ាងជាបញ្ញវន្តស្នេហាជាតិពិតប្រាកដបញ្ញាជាតិខិតខំរៀនសូត្រឲ្យបានពូកែដើម្បីប្រឡងនៅពេលខាងមុខទទួលបានលទ្ធផលល្អជាដាច់ខាតជាចុងក្រោយនេះនាងខ្ញុំសូមគោរពជូនពរលោកអង្គគណៈអធិបតីភ្ញៀវកិត្តិយសលោកគ្រូអ្នកគ្រូទាំងអស់សូមជួបប្រទះតែពុទ្ធិពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀងឡើយសូមអរគុណពររបស់លោកអឿនសិដ្ឋាអភិបាលរងស្រុកស្វាយទេអញ្ជើញមានចំណាប់អារម្មណ៍នៅក្នុងកម្មវិធីសូមគោរពអញ្ជើញបាទសូមជម្រាបសួរបងបងអង្គលោកពូមីដែលជាឪពុកម្ដាយអ្នកជាបាលបងកូនកូនទាំងអស់ទីគោរពប្រអានបាទហើយសូមគោរពលោកយ៉ាមោតំណាងក្រុមសាភុំរលួសនិងបងបងកងកម្លាំងទាំង3ប្រភេទទីនេះបាទរួមជាមួយនឹងលោកប្រធានការឡាយអង្គស្រុកមានការឡាយកសកម្មនឹងលោកគ្រូអ្នកគ្រូដែលមានវត្តមាននៅទីនេះទីរំរាប់អាននឹងបងប្អូនជាទីស្រឡាញ់បាទបានរៀនបានផលិតណាលេខ1សុបាយទេបងប្អូនបាទបើសុបាយទៀតដែរមួយបាទហើយក៏អរគុណដល់ទឹកចិត្តឪពុកម្ដាយអាណាព្យាបាលដែលពេញគូនរៀនកែខិតខំស្វែងរកថាការមកបំពន់ផែនបាទបាទដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំសូមអង្គុយសូមអធិស្ឋានមកបាទបាទដើម្បីកុំឲ្យខាតពេលវេលាខ្ញុំសូមអរគុណណាស់ដល់សាលាអាស៊ានបាទសាលាភាសាអន្តរជាតិអាស៊ានបាទដែលបានផ្តល់កិត្តិយសឲ្យលោកខ្ញុំបាទមានវត្តមានថ្ងៃនេះបាទចូលរួមសិក្សានិងផ្តល់ជាតិជួយដល់បងប្អូនមួយចំនួនដើម្បីជួយជំរុញដល់កូនកូនដើម្បីជាជាមួយក្នុងការសិក្សារៀនសូត្របាទអញ្ចឹងហើយបានជាពីចាស់យើងពោលថារៀនចេះប្រាក់រត់តាមហៅបាទអញ្ចឹងហើយយើងខំប្រឹងប្រែងពីតូចបាទខំប្រឹងពីក្មេងទើបសំណុកពេលក្រោយបាទនេះសិតជាពាក្យចាស់ទាំងអស់ប៉ុន្តែពាក្យចាស់ទាំងអស់នេះគឺបច្ចុប្បន្នវាត្រូវនឹងការអនុវត្តរបស់ក្មេងជំនាន់ក្រោយបាទអញ្ចឹងសង្ឃឹមថាបងប្អូនដែលជាសិស្សានុសិស្សទាំងអស់បាទត្រូវខិតខំស្វែងរកចំណេះដឹងដាក់ក្នុងខ្លួនបាទចំណេះដឹងទាំងអស់នេះហើយដែលធ្វើឲ្យកូនកូននេះបាទចូលរួចក៏មិនបានកដោកណាបានហើយរដ្ឋាភិបាលបានបញ្ចូលកម្មវិធីនេះទៅតាមសាលាវិទ្យាល័យអនុវិទ្យាល័យបាទដែលយើងមានដែលយើងមានគេហៅអាចនិយាយគេហៅតាមមន្ទីរអូគៀនគិយវិបាទវិញគ្មានអ្នកបានឆ្លងផុតពីបឋមសិក្សាចូលមកដល់អនុវិទ្យាល័យឬវិទ្យាល័យបាទនៅសាលាស្វាយជ័យយើងមានបាទមានអគារមួយដែលគេដាក់ឈ្មោះថាអគារវិជ្ជាមណ្ឌល
បណ្ដុះបណ្ដាលវិជ្ជាជីវៈនៅក្រៅឆ្នងនេះនៅក្រៅសាលានេះបាទអញ្ចឹងហើយបានយើងផ្ដោតសំខាន់ថាមនុស្សម្នាក់ត្រូវមានជំនាញមួយយ៉ាងតិចចិត្តនឹងខ្លួនបាទមានរៀនធ្វើរៀនតម្ដាយអគិសនីធ្វើម៉ាស៊ីនត្រជាក់បាទម៉ាស៊ីនឡានម៉ាស៊ីនទូរយន្តបាទជាដើមនេះដើម្បីឲ្យគាត់ភ្ជាប់ទៅនឹងចំណេះដឹងរបស់គាត់ទី2គឺតាមគោលនយោបាយរបស់គម្រិតខាងបាទដំណាក់កាលទី7បាទខ្ញុំពីមុនដែលវិស័យអប់រំរបស់យើងបានភ្ជាប់វិស័យអប់រំទៅនឹងប្រព័ន្ធ Digital បាទគេហៅថាអប់រំបែប Digital អញ្ចឹងទីទៀតនេះបើសិនជាយើងអត់ចេះភាសាទេយើងដើរតាមគេអត់ទាន់ទេបាទក្នុងមនុស្សម្នាក់ក៏ត្រូវចេះភាសាមួយបាទដើម្បីដល់ឲ្យទៅមកបច្ចេកវិទ្យាដែលបានដាក់ឲ្យប្រើប្រាស់យើងរងឯងឃើញប្រើប្រាស់ទូរស័ព្ទយើងប្រើប្រាស់ទូរស័ព្ទយើងចេះតែប្រើលេខបានតែចុចផ្ញើវិសេសផ្ញើរូបភាពបាទអាចទៅមុខគ្នាឃើញតែប៉ុណ្្នឹងទេតែយើងអត់ទៅប្រើនេះអត់មកសិនបាទបន្តទៀតយើងមកទឹកចេះប្រើអស់ទេហើយខ្លាចកាមេរ៉ាហ្នឹងព្រឿនេះប្រើបានបាទតែយើងចេះប្រើបានតែប៉ុណ្ណឹងការពេលស្អាតហ្នឹងណាខ្លាចកាមេរ៉ាយើងប្រើបានច្រើនមុខងារណាហើយវាជួយយើងបានដែរបើសិនជាយើងតែគេឲ្យអូនទៅតិចទៀតចាប់ហើយតែពេលបើយើងទៅតបាត់ព្រឹកដាក់ស្អាតយ៉ាងនេះតែឡើងបាក់បងបានតែតាមព្រោះបណ្ដាផលនឹងទទួលបានបណ្ដាទីជួយ
ជាចំណេះដឹងជាប់ហើយទទួលបានវិញតែរៀងលឿនបន្តិចកាលនេះក៏ហោកាសជាអ្វីទេរៀងលឿនប៉ុន្តែជាចំណេះដឹងដែលបានសន្សំតែពេលដល់ពលឺវាភ្លឺទៅតែក្រោយបងប្អូនទាំងអស់នេះអានេះគឺជាក្របរបស់យើងមួយបាទបាទដើម្បីកុំឲ្យអពុកម្ដាយខ្ញុំរំចាំខ្ញុំសូមជូននៅយមោប៉ុណ្ណេះដើម្បីឲ្យអពុកម្ដាយខិតខំខ្លែងយើងស្លឹកហ្នឹងនៅដើម្បីជំរុញជំរុញកូនឲ្យបានមួយការសិក្សាមួយមួយទៀតបាទគ្រប់គ្រប់គ្នាបាទពីរយ៉ាងកូនជំនួសទៅបាទនិយាយពីដើមមិនបាទគឺក្នុងរឿងរៀងលឿងលឿងសាច់រឿងលឿងលឿងតាមទូទីយើងយ៉ាងไงក៏លឿងពេញមួយជីវិតបាទហើយយើងខំសិក្សាមកយើងលំបាកតែយើងតាមពលឺទៅភ្លឺទៅតែក្រោយសំណុកពីក្រោយបាទយ៉ាងไงសូមអពុកម្ដាយគណៈភិបាលទាំងអស់បាទតែរកខំរៀបបងទាំងពេលវេលាទាំងកម្លាំងកាយកម្លាំងចិត្តនិងចាក់ការជួយជំរុញឲ្យបងប្អូនបានរៀនបានចេះទាំងបាទតែជាស្ពាននឹងចូលកាមេរ៉ាខ្លះប្រទេសជាតិមកញឹមមកគាត់បាទហើយខ្ញុំអរគុណលោកគ្រូសុខភាពល្អដល់បងអង្គជាអាភិបាលគ្រប់គ្រងអរគុណមានសុខភាពល្អបាទគ្រប់គ្រងការជាអាជ្ញាធរតាមទីបានអរគុណសូមអរគុណ។ចូលរកកម្មវិធីជាបន្តគឺជាការចែកវិជ្ជាបណ្ឌបត្តិដល់សិស្សដែលបញ្ចប់ថ្នាក់កុំព្យូទ័រ ខ្ញុំចង់សូមគោរពអញ្ជើញលោកអ្នកសិក្សាអភិបាលរបស់ប្រទេសកាជួយជួយ ឯកុំព្យូទ័រមុនគេយើង ឯកុំព្យូទ័រមុនគេ នេះ ត្រូវឡើងទៅហើយនេះកុំព្យូទ័រនេះកុំព្យូទ័រតាត្រៀមខ្លួនអេសិស្សកុំព្យូទ័រគួយកដាលវាចេះស្អាតនេះឃើញអ្ហ៎មុខឡើងសសដល់ក្នុងទៅក្នុងមានមុខសទេមុខសលឿងទាំងអស់មែនណ៎នេះមុខច្បាស់ច្បាស់វីដេអូវីដេអូផងស្លឹកផងឥឡូវចង់បានស្លឹកអត់អើច្រាបអត់ណា1 2 3មួយទៀតណាមួយទៀតយកមួយទៀតអើមួយទៀតតាស្នាប់ឈ្មោះឲ្យឡើងស្នាប់ឈ្មោះឲ្យឡើងទៅយោលឺឈ្មោះឡើងណាអ្នកមកពីនេះ
Mama, I'm going to go.